សូមក្រាបថ្វាយបង្គំកណាគុណចាស់គ្រប់អង្គចម្រើនពួរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់នៅក្នុងសង្គម social media សង្គម Facebook នៅគណៈនេះគឺខ្មែរយើងគឺឈប់ប្រើពាក្យចោលឈ្លានពានបានហើយដោយអាត្មាធ្លាប់បាននិយាយកាលពីមុន គឺអនាគតទៅគឺប្រជាពលរដ្ឋរបស់ខ្មែរគឺមិនអាចប៉ះពាល់ចោលសៀមដូចនឹងចោលយួនអញ្ចឹងឯងបាទប្រជាពលរដ្ឋខ្មែរការពារទឹកដីអំពីការឈ្លានពានរបស់ចោលយួនគឺហ៊ុនសែនតែងតែការពារគឺមិនអោយប្រជាពលរដ្ឋប៉ះចោលយួនបានទេ ដូចជាយុវជនខំប្រឆាំងតវ៉ាមិនឲ្យបង្រៀននៅភាសាយួននៅក្នុងសាកលវិទ្យាល័យភូមិន្ទភ្នំពេញគឺត្រូវហ៊ុនសែនបានចាប់ដាក់គុកហើយប្រជាពលរដ្ឋខ្មែរដែលរិះគន់ការរំលោភឈានពានរបស់អាចោយួនត្រូវហ៊ុនសែនចាប់ដាក់គុក ហើយហ៊ុនសែនក៏បានឲ្យប្រជាពលរដ្ឋយួនមកនៅស្រុកខ្មែរហើយឲ្យផ្ដល់សញ្ជាតិខ្មែរឲ្យទៅយួនដល់ពលរដ្ឋរិះគន់ហ៊ុនសែនចាប់ដាក់គុកប្រជាពលរដ្ឋយួនមករស់នៅក្នុងទឹកដីខ្មែរហ៊ុនសែននិងហ៊ុនម៉ាណែតរោដីឲ្យប្រជាពលរដ្ឋយួននៅស្របច្បាប់ នៅដល់ពេលនេះគឺដល់វេនចោលសៀមម្ដងហើយប្រជាពលរដ្ឋខ្មែរគឺមិនអាចនិយាយពាក្យថាឈ្លានពានបានឡើយកាលណាប្រជាពលរដ្ឋខ្មែរនិយាយពាក្យថាឈ្លានពានគឺត្រូវហ៊ុនសែនព្រមានថាបិទញុះញង់ធ្វើឲ្យមានការរំលោភអីជាមើងងាយជាដើម ចំណែកចៅសៀមបានយកដីខ្មែរបានឈ្លានពានរបស់ខ្មែរបានសម្លាប់ប្រជាពលរដ្ឋខ្មែរបានបំផ្លាញទ្រព្យសម្បត្តិរបស់ខ្មែរបានសម្លាប់កងទ័ពរបស់ខ្មែរហ៊ុនសែនមិនខ្វល់ទេចឹងសូមញោមញាតពុទ្ធបរិស័ទរបស់ខ្មែរពិចារណាម្ដងទៀតនៅដែលចៅសៀមកំពុងតែឈ្លានពាន យើងឈឺចាប់ម្យ៉ាងហើយដែលឈឺចាប់ម្យ៉ាងទៀតគឺហ៊ុនសែនមិនអោយនិយាយពាក្យថាឈ្លានពានប្រហែលហ៊ុនសែនមានគម្រោងកាត់ដីដែលចោលសៀមយករំលោភឈ្លានពានបាននោះទៅអនាគតគឺជាស្របច្បាប់របស់ចោលសៀមហើយចឹងទឹកដីខ្មែរទ្រព្យសម្បត្តិរបស់ខ្មែរញាតិញោមកុំសង្ឃឹមឲ្យសោះ អនាគតទៅគឺអាចអស់ប្រទេសហើយអញ្ចឹងសូមញោមញាតរស់ដោយសន្តិភាពរបស់ហ៊ុនសែនទៅខណៈនេះគឺឃើញហ៊ុនសែនប្រមានអ្នកស្រីខាត់សង្ខាត់សុខីមអំពីការពាក្យថាញុះញង់កិនតែខាត់សុខីមប្រើពាក្យឈ្លានពានគឺហ៊ុនសែនចេញមកប្រមានបណ្ដើបណ្ដើហើយអញ្ចឹងគឺយុទ្ធសាស្ត្រ របស់ហ៊ុនសែនដែលធ្វើសង្គ្រាមសៀមឈ្លានពានមិនឲ្យឆ្លើយតបមិនឲ្យតបាញ់គឺឲ្យកងទ័ពរបស់ខ្មែរដេកស្លាប់រហូតទៅដល់ពេលនេះ គឺហ៊ុនសែនមិនទាន់បានប្តឹងទៅតុលាការអន្តរជាតិទេហ៊ុនសែននិងហ៊ុនម៉ាណែតនៅតែអួតក្អេងក្អាងដោយក្អាត់ក្នុងក្អមដដែលអនាគតទៅតើប្រជាពលរដ្ឋរបស់ខ្មែរអាចប្រើពាក្យឈ្លានពានរបស់ចៅសៀមបានទេបើមកគិតទៅគឺយើងមិនអាចប្រើពាក្យឈ្លានពានឬមួយចៅសៀមបានទេកាលណាប្រជាពលរដ្ឋរបស់ខ្មែរប្រើពាក្យឈ្លានពានទៅអនាគតទៅមុខទៀតហ៊ុនសែននឹងចាប់ដាក់គោកចឹងសូមញោមញាតដេកចាំអរគុណសន្តិភាពរបស់មេដឹកនាំហ៊ុនម៉ាណែតនិងហ៊ុនសែនទៅ រហូតទៅដល់ហ៊ុនសែនងាប់ទៅបានយើងបានសេចក្តីសក់កាលណាបើហ៊ុនសែននៅមានជីវិតប្រជាពលរដ្ឋខ្មែររស់ដូចនរុឋាននរុលោកីយ៉ាងឯងចឹងសូមក្រាបថ្វាយបង្គំសូមចម្រើនពរលា។